ជារឿងដ៏កម្រជាអ្នកសិល្បៈខុសចំនួនគ្នាតែអតីតតារាសម្ដែងអ្នកនាងកែវកល្យាណនិងតារាចម្រៀងអ្នកនាងច័ន្ទចរិយាបែរជាអាចរស់នៅជាមួយគ្នាក្រោមដំបូលតែមួយបានជាយូរឆ្នាំមកទល់ពេលនេះដោយបានរួមគ្នាកសាងទ្រព្យសម្បត្តិជាច្រើនក្នុងនាមជាគ្រួសារតែមួយផ្ទះតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់ មានអ្នកណាមិនដឹងនោះទេថាអតីតតារាសម្ដែងអ្នកនាងកែវកល្យាណគឺជាតារាល្បីល្បាញក្នុងចំនួនឆ្នាំ80ជាងដោយអ្នកនាងបានកសាងស្នាដៃរាប់មិនអស់នៅក្នុងវិស័យភាពយន្តប៉ុន្តែក្រោយពេលអ្នកនាងមានគ្រួសារនិងមានកូនអ្នកនាងក៏ចាប់ផ្ដើមបាត់មុខហើយបាត់មុខទាំងស្រុងក្រោយអំឡុងឆ្នាំ90ជាងតែម្ដងក្រឡេកទៅមើលអ្នកនាងច័ន្ទចរិយាឯនេះវិញអ្នកនាងគឺជាតារាចម្រៀងនិងជាតារាសម្ដែងក្នុងចំនួនក្រោយអ្នកនាងកែវកល្យាណនោ
ន់ហើយអ្នកនាងមិនធ្លាប់ត្រូវបានព័ត៌មានទម្លាយថាមានស្វាមីមានកូននោះទេក្រៅពីមានការចុះផ្សាយថាអ្នកនាងធ្លាប់មានស្នេហាហើយក៏ធ្លាប់ជួបរឿងបរាជ័យក្នុងពេលល្បីអ្នកនាងធ្លាប់មានឈ្មោះបោះសម្លេងតាមរយៈជាអាជីពពិធីការនីនៅទូរទស្សន៍ប៉ុស្តិ៍លេខ9និងទូរទស្សន៍ប៉ុស្តិ៍លេខ11ផងដែរប៉ុន្តែក្រោយពេលតារាស្រុកក្រោយរះច្រើនអ្នកនាងក៏បាត់មុខនៅក្នុងពេលនេះអ្នកនាងគឺជាមន្ត្រីពាក់សា4ក្នុងក្រុមចម្រៀងនៅកងអង្គរៈសម្ដេចតេជោនាយករដ្ឋមន្ត្រីដោយយូយូម្ដងនៅតែទទួលច្រៀងជាមួយនឹងឱកាសល្បីឈ្មោះខុសចំនួនគ្នានេះហើយទើបម្នាក់ៗភ្ញាក់ផ្អើលនៅពេលដឹងថាអតីតតារាសម្ដែងអ្នកនាងកែវកល្យាណនិងអ្នកនាងបាយជាមានទំនាក់ទំនងរាប់អានគ្នារហូតឈានដល់រស់នៅជាមួយគ្នានៅក្នុងផ្ទះតែមួយដែលប្រៀបដូចជាគ្រួសារតែមួយហើយរស់នៅជាមួយគ្នាបែបនេះជាយូរមកហើយមកទល់ពេលនេះអ្នកសិល្បៈភាគច្រើនដែលដឹងពីទំនាក់ទំនងតារាទាំងពីរបានលើកសរសើរថាមិនដឹងថាអ្នកនាងកែវកល្យាណនិងអ្នកនាងច័ន្ទចរិយាមានទំនាក់ទំនងរាប់អានគ្នាតាំងពីពេលណានោះទេប៉ុន្តែក្រោយពេលការងារសិល្បៈមានការប្រែប្រួលរៀងខ្លួនត្រាប់តែឃើញអ្នកទាំងពីរទៅណាក៏ជាមួយគ្នាហើយប្រកាសប្រាប់អ្នកជិតស្និទ្ធថារស់នៅជាមួយគ្នាហើយរាប់អានគ្នាយ៉ាងស្អិតរមួតគឺលើសពីបងប្អូនបង្កើតអ្នកសិល្បៈបានលន់មាត់ថាគឺជារឿងកម្រណាស់ដែលអ្នកសិល្បៈខុសចំនួនគ្នាហើយមិនជាប់សាច់ញាតិនឹងគ្នាសូម្បីតែចុងប៉ិនក្រចកប៉ុន្តែចុងក្រោយគឺអាចរាប់គ្នាអាចរស់នៅជុំគ្នាអាចបង្កើតមុខរបរជុំគ្នាហើយកសាងភាពរីកចម្រើនរួមគ្នាដោយចាត់ទុកម្នាក់ៗថាជាគ្រួសារតែមួយបានយូរអង្វែងជារឿយៗគេតែងតែឃើញអ្នកនាងច័ន្ទចរិយាបើកឡានជូនអ្នកនាងកែវកល្យាណទៅណាមកណានឹងជួយជូនកូនស្រីអ្នកនាងកែវកល្យាណឡើងឆាកឬទៅណាជាមួយនឹងកាយវិការចាត់ទុកកូនស្រីអ្នកនាងកែវកល្យាណដោយកូនបង្កើតអ្នកទាំងពីរត្រូវបានគេសរសើរថាគឺជាបងប្អូនល្អនឹងគ្នាគឺជាដៃគូជីវិតល្អដ៏កម្រព្រោះតាំងពីមេម៉ាយរៀងខ្លួនគឺអ្នកទាំងពីររាប់អានគ្នារស់នៅជាមួយគ្នាប្រឹងរកចំណូលស្ទួយគ្នាដោយមិនខ្វល់ពីរឿងទទួលយកស្នេហាថ្មីរឿងខ្លួនអ្នកនាងកែវកល្យាណបានទាំងចាត់ទុកថាអ្នកនាងច័ន្ទចរិយាគឺជាបង្គោលគ្រួសារដ៏រឹងមាំម្នាក់ក្រោយអស់ពីស្វាមីព្រោះតែអ្នកនាងក្លាហានមឹងម៉ាត់ដែលអាចជួយការងារបានច្រើននោះផងស្របពេលដែលអ្នកនាងច័ន្ទចរិយាក៏ចាត់ទុកអ្នកនាងកែវកល្យាណថាជាបងស្រីម្នាក់ដែលខ្លួនត្រូវមើលថែយ៉ាងណាមិញគេកម្រឃើញអ្នកទាំងពីរយល់ព្រមឲ្យថតរូបទន្ទឹមគ្នាឬចូលរួមកម្មវិធីអ្នកសិល្បៈជាមួយគ្នាខ្លាំងណាស់ជាក់ស្ដែងសូម្បីតែមុនមានការផ្ទុះឡើងនៅ COVID-19 ក៏អ្នកនាងច័ន្ទចរិយាច្រើនតែជួយអ្នកនាងកែវកល្យាណមកទម្លាក់ហើយត្រឡប់ទៅវិញហើយបើទោះជាចូលរួមក្នុងកម្មវិធីរួមគ្នាក៏កម្រឲ្យថតរូបជុំគ្នាដោយអ្នកទាំងពីរលើកឡើងថាខ្លួនលែងល្បីហើយខ្លួនលែងស្អាតហើយកុំថតរូបអីខ្លាចខ្មាស់គេអ្នកសិល្បៈច្រើនណាស់សរសើរថាអ្នកទាំងពីររាប់អានគ្នាបានយូរដោយក្រៅពីត្រូវគេដឹងថាបានរស់នៅយ៉ាងចុះសម្រុងប្រៀបដូចជាគ្រួសារតែមួយក៏មានទ្រព្យសម្បត្តិទិញចូលគ្នាមួយចំនួនផងដែរប៉ុន្តែអ្វីដែលបានលើកឡើងនេះគឺមានតែអ្នកសិល្បៈជិតស្និទ្ធអ្នកទាំងពីរប៉ុណ្ណោះបានទម្លាយដោយមិនទាន់មានការបញ្ជាក់ពីសមីខ្លួនណាម្នាក់ឡើយ។